របស់កងទ័ពចាដែលបានខកទៀតដោយគ្មានការអនុទីតាំងយោធាកម្ពុជាអបតហេតុបានកាត់ឡើងនៅថ្ងៃទី2មិថុនាឆ្នាំ2025នៅក្នុងតំបន់ជួរមុខព្រំដែនរវាងប្រទេសទាំងពីរបើយើងតាមសេចក្តីរាយការណ៍ចាកងទ័ពថៃបានបន្តរំលោភលើដែនដីកម្ពុជាដោយអបតហេតុចុងក្រោយពាក់ព័ន្ធទៅនឹងការហោះហើរដោយគ្មានការអនុញ្ញាតនៃដ្រូនមួយគ្រឿងដែលបានហោះលើតំបន់ជួរមុខដើម្បីធ្វើការកងទ័ពគេហៅថាកងរាជអាវុធហត្ថកម្ពុជាបានចាត់វិធានការព្រៀងដោយបានស្ទាក់ចាប់ដ្រូនបានជោគជ័យដើម្បីការពារអធិបតេយ្យភាពបែបអាកាសធាតុគួរបញ្ជាក់ដល់បងប្អូនទាំងអស់គ្នាដែរថា model ដ្រូននេះបានកំណត់អត្តសញ្ញាណជាក់លាក់ហើយញ៉ាំដល់គោលវិទ្យាសកម្មភាពនេះគឺវាបានបន្ថែមភាពតានតឹងនៅតាមបណ្ដាលលោកបានរវាងកម្ពុជាថ្លៃកម្ពុជានិងថៃដែលធ្លាប់មានភាពតានតឹងខ្លាំងពីមកហើយនៅក្នុងពេលថ្មីៗតែម្ដងគឺនៅថ្ងៃទី26ដល់ឆ្នាំ2025ថាមានការបាត់បង់ទីរានកម្ពុជាយើងនៅរូបនៅខាងថៃចូលបានដល់នៅខាងខ្មែរយើងតែម្ដងចា៎តែនៅក្នុងការហោះហើរដ្រូនរបស់ថៃបានបង្កក្តីបារម្ភថ្មីអំពីការរំលោភលើអធិបតេយ្យភាពនិងសន្តិសុខតាមព្រំដែនហើយអាជ្ញាធរកម្ពុជាបានបញ្ជាក់ថានឹងតាមដានស្ថានភាពយ៉ាងយកចិត្តទុកដាក់និងចាត់វិធានការចាំបាច់ដើម្បីការពារដែនអាកាសនិងដែនទឹកដីជាតិកម្ពុជាអំពាវនាវឲ្យភាគីថៃគោរពកិច្ចព្រមព្រៀងទ្វេភាគីនិងជៀសវាងសកម្មភាពណាមួយដែលអាចបង្កភាពតានតឹងបន្ថែមហើយអបតហេតុនេះបានបន្ថែមភាពស្មុគស្មាញដល់ទំនាក់ទំនងរវាងកម្ពុជានិងថៃហើយជំរាបជូនបងប្អូនពីដឹកជាមានការប្រមូលនៅផ្សេងកម្ពុជាថៃមែនខាងភាគីថៃគឺធ្លាប់បានចាញ់ក្តីកម្ពុជាពីអញ្ចឹងចាអញ្ចឹងម្ដងលើកនេះទៀតរាជរដ្ឋាភិបាលកម្ពុជាកំពុងតែប្រមូលថៃហ្នឹងឲ្យចូលដើម្បីដោះស្រាយហើយខាងភាគីថៃហ្នឹងឃើញខាងក្រសួងការបរទេសគេហ្នឹងក៏គេចេញពលតែដែរថាគេក៏មានបំណងនៅក្នុងការចូលរួមដោះស្រាយដែរប៉ុន្តែដោយបានជម្រាបជូនបងប្អូនទាំងគ្នាអញ្ចឹងខាងមន្ត្រីការទូតមន្ត្រីការបរទេសគេចាចេញពលផ្សេងតែដល់ពេលទៅសម្ភាសខាងមេយុទ្ធភូមិនេះផ្សេងមួយទៀតតែដូចនិយាយអត់ស្របគ្នាចានិយាយអត់ស្របចឹងដោយតែការយើងលើកឡើងពីដើមហ្នឹងគឺយើងតែរឿងរបស់គេប៉ុន្តែយើងមិនជាអ្នកវិទ្យាយោបាយប៉ុន្តែយើងតាមដានប្រព័ន្ធមានចិត្តឲ្យរបស់គេមកវាមានស្ដាប់ទេចាហើយជាប្រកួតធ្វើគណៈរដ្ឋមន្ត្រីផ្សេងៗតាមជួបតាមទៅគឺមិនគេហៅថាទៅតាមសេណារីយ៉ូទេហើយរឿងប្រទេសថៃនេះបងប្អូនថាមិនមែនមានតែភាពអង្គអង្គឬក៏មិនស្រួលវល់គ្នាជាមួយនឹងខាងខ្មែរទេជាមួយខាងយ៉ាងណាក៏មានរឿងរ៉ាវដែរចាថ្ងៃនេះគឺខាងថៃជំរាបពលរដ្ឋ500មកតែខ្ទឹមទៅនឹងខ្ទឹមក្រោយពីខាងមីយ៉ាន់ម៉ាទម្លាក់គ្រាប់បែកនឹងប្រព្រឹត្តឡើងបាទតែប៉ុន្តែរឿងកើតឡើងនៅក្នុងមីយ៉ាន់ម៉ាទេក៏ប៉ុន្តែដោយសារតែការទម្លាក់គ្រាប់បែកនេះវាគៀកមកខាងព្រំដែនថៃខ្លាំងពេកអញ្ចឹងហើយថៃនឹងបារម្ភក៏រុញប្រជាពលរដ្ឋចេញពីតំបន់ហ្នឹងដើម្បីមករកកន្លែងសុវត្ថិភាពអញ្ចឹងការជំលៀសនេះគឺដោយសារតែនៅក្នុងប្រទេសមីយ៉ាន់ម៉ាគឺកំពុងតែមានការបង្ក្រាបការបះបោរចាអញ្ចឹងពាក់ព័ន្ធទៅនឹងរឿងនេះគឺបានចេញផ្សាយថ្មីតែម្ដងដោយខាងសារព័ត៌មានខៅសុខរបស់ប្រទេសថៃតែម្ដងដែលគេចុះផ្សាយថាឈានមកដល់ថ្ងៃទី3ខែមិថុនាឆ្នាំ2025នៅតាមបណ្ដោយព្រំដែនថៃមីយ៉ាន់ម៉ាគឺស្ថិតនៅក្នុងសភាពតានតឹងតែម្ដងដោយសារតែនៅក្នុងចំណុចស្រុកភុកក្រាខេត្តតាមានការស៊ូអាវុធរវាងកងទ័ព